្វីបអាស៊ីទទួលរងគ្រោះធម្មជាតិច្រើនជាងគេបំផុតនៅក្នុងពិភពលោកយោងតាមរបាយការណ៍ថ្មីមួយដែលបានចេញផ្សាយដោយអង្គការអូតូនិយមពិភពលោក WMO កាលពីថ្ងៃទី21ខែមេសាឆ្នាំ2024ថាទ្វីបអាស៊ីគឺនៅតែបន្តជាតំបន់ដែលមានគ្រោះមហន្តរាយធម្មជាតិច្រើនជាងគេបំផុតនៅលើពិភពលោកយោងតាមប្រភពដដែលបានដឹងទៀតថាគ្រោះមហន្តរាយសរុបចំនួន79លើកដែលពាក់ព័ន្ធទៅនឹងបាតុភូតធម្មជាតិត្រូវបានគេរាយការណ៍នៅអាស៊ីកាលពីឆ្នាំមុនដោយក្នុងចំណោមនោះជាង 80% គឺជាប់ពាក់ព័ន្ធទៅនឹងទឹកជំនន់រួមទាំងខ្យល់ព្យុះដែលបានសម្លាប់មនុស្សជាង 2,000 នាក់និងប៉ះពាល់ដល់មនុស្សជាង 9 លាននាក់បន្ថែមពីនេះឥទ្ធិពលនៃរលកកម្ដៅក៏កាន់តែធ្ងន់ធ្ងរប៉ុន្តែមិនទាន់ត្រូវបានគេវិតម្លៃពេញលេញនៅឡើយនោះទេអគ្គលេខាធិការ WMO លោកសេឡតេស៊ូឡូបាននិយាយថាបណ្ដាប្រទេសអាស៊ីជាច្រើនគឺបានជួបបញ្ហានឹងឆ្នាំដកដៅកគុកពីឆ្នាំ2023ដល់ឆ្នាំ2024អមដោយលក្ខខណ្ឌធ្ងន់ធ្ងរជាបន្តបន្ទាប់ពីគ្រោះរាំងស្ងួតនិងរលកកម្ដៅរហូតដល់ទឹកជំនន់និងព្យុះបម្រែបម្រួលអាកាសធាតុគឺបានធ្វើឲ្យគ្រោះមហន្តរាយធម្មជាតិកាន់តែកាត់ឡើងជាញឹកញាប់និងធ្ងន់ធ្ងរដែលធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចសង្គមនិងសំខាន់បំផុតគឺជីវិតមនុស្សនិងបរិស្ថានរស់នៅចាប់តាំងពីដើមខែមេសាមកគឺមានគ្រោះធម្មជាតិជាច្រើនបានកើតឡើងជាញឹកញាប់ទៅក្នុងទ្វីបអាស៊ីខណៈដែលបច្ចុប្បន្ននេះប្រទេសចិនគឺកំពុងតែជួបប្រទះទៅនឹងគ្រោះទឹកជំនន់យ៉ាងធ្ងន់ធ្ងរបំផុតនៅក្នុងប្រវត្តិសាស្ត្ររបស់ខ្លួនហើយកាលពីពេលកន្លងទៅទីក្រុងឌូបៃក៏ប្រឈមទៅនឹងបញ្ហាគ្រោះទឹកជំនន់ផងដែរកាលពីថ្ងៃទី3នៃខែមេសាកោះតៃវ៉ាន់ក៏បានជួបប្រទះទៅនឹងការរំជួយដីដ៏ធំមួយដែលធ្វើឲ្យប្រទេសជប៉ុននិងហ្វីលីពីនបានប្រកាសអាសន្នអំពីរលកយក្សស៊ូណាមីសម្រាប់ប្រទេសដែលនៅអាស៊ីអាគ្នេយ៍វិញដូចជាប្រទេសវៀតណាមនិងថៃកាលពីពេលថ្មីៗនេះក៏កំពុងប្រឈមទៅនឹងបញ្ហាគ្រោះទឹកជំនន់ផងដែរនៅថ្ងៃទី25ខែមេសាឆ្នាំ2024នេះកម្ដៅដ៏ធ្ងន់ធ្ងរក៏បានឆាបឆេះប្រទេសហ្វីលីពីនដែលបណ្ដាលឲ្យអាជ្ញាធរព្រមានប្រជាជនឲ្យកំណត់សកម្មភាពក្រៅផ្ទះនិងសាលារៀនជាច្រើនឲ្យផ្អាកការបង្រៀនដែលផ្ទាល់ជាបណ្ដោះអាសន្នអាជ្ញាធរហ្វីលីពីនបាននិយាយថាកម្ដៅឆ្នាំនេះគឺកាន់តែធ្ងន់ធ្ងរដោយសារតែទទួលរងឥទ្ធិពលនៃបាតុភូតអែលនីណូទីភ្នាក់ងារព្យាករណ៍អាកាសធាតុហ្វីលីពីនពីមុនក៏បានព្រមានថាសន្ទុះកម្ដៅនឹងការឡើងដល់កម្រិតគ្រោះថ្នាក់បំផុតចាប់ពី42អង្សាសេឬខ្ពស់ជាងនេះនៅក្នុងទីក្រុងឬទីប្រជុំជនចឹងហើយណាគឺ30នៅទូទាំងប្រទេសហេតុនេះហើយក៏ត្រឹមថ្ងៃទី25ខែមេសាឆ្នាំ2024ប្រទេសជាច្រើននៅក្នុងទ្វីបអាស៊ីកំពុងប្រឈមទៅនឹងគ្រោះធម្មជាតិច្រើនជាងទ្វីបអឺរ៉ុបបើយោងតាមអង្គការអូតូនិយមពិភពលោកបានឲ្យដឹងទៀតថាទ្វីបអាស៊ីគឺនៅតែបន្តជាតំបន់ដែលមានគ្រោះមហន្តរាយធម្មជាតិច្រើនជាងគេបំផុតនៅលើពិភពលោកសម្រាប់ឆ្នាំ2024